ហាមទាត់ទៅចាប់ការពារហាមបែកចាប់កោពេលអាញាក៏ពេលចូលគ្នាអាញាក៏តាមទៀតឲ្យបែកបូនត្រូវតបែកគូទី8ទឹកទី1ចាប់ផ្ដើមប្រកួតThank you.
លាក់ឲ្យទៅជាក្រៅបងកូនខំបោះបងនឹងការប្រកួតនឹងចាំទឹកទី3